ខ្ញុំអត់ដឹងថាក្នុងអាគារអង្គនិយាយដឹងថាជាមិត្តដ៏ល្អមានសម្បត្តិច្រើននៅពេលអស់ដើមឈើជាមិត្តបរិសុទ្ធទេពួកគាត់នឹងមានអារម្មណ៍